อันนี้ខ្ញុំមកកាត់សក់ឡងសងវ័យកណ្ដាលជូនបងប្អូនមើលតែបើកាត់ទៅខុសឆ្គងឡើយណាសូមមេត្តាអធិស្ឋានសម្រាប់ឡើងតម្រង់ដបងបងប្អូនចង់ប្រើលេខម៉ានក៏បានដែរតែសម្រាប់ខ្ញុំប្រើលេខកន្លះពេលដែលខ្ញុំប្រើលេខកន្លះទៅយើងធ្វើការលឿនណាបងប្អូនសម្រាប់បងប្អូនយើងដៃថ្មីដែលគាត់ទៅរៀនអីអត់ទាន់នឹងដៃបាទខ្ញុំណែនាំឲ្យប្រើលេខ1កន្លះតែបើសិនជាបងប្អូនយើងគាត់ដៃរៀងនឹងហើយបងប្អូនអាចប្រើលេខកន្លះបានហើយលេខកន្លះមួយទៀតនោះគឺបានតែលេខកន្លះម៉ូទ័រចិនទេបានតែលេខកន្លះម៉ូទ័រ M10 បងប្អូនយើងជាងមហាជាស្គាល់ហើយម៉ូទ័រ M10 ម៉ូទ័រហ្នឹងវារៀងមុតស្រួលជាងគេបាទហើយបន្ទាប់មកគឺខ្ញុំចាប់ផ្ដើមច្រឹបជើងសក់យកតម្រង់យកអីចឹងណាបងប្អូននៅពេលដែលយើងច្រឹបជើងសក់យកតម្រង់ហើយបាទយើងស្រីជើងសក់លើហើយអីហើយគឺយើងផ្លុំសម្អាតគាត់សិនឲ្យធ្លាក់មកស្គៀបល្មមគាត់អញ្ចឹងទៅហើយបន្តមកទៀតគឺយើងចាប់ផ្ដើមរំលីងជើងក្រោមបាទដោយម៉ូទ័រ X7ពណ៌ខ្មៅដែលខ្ញុំកំពុងធ្វើឲ្យបងប្អូនមើលហ្នឹងហើយនៅក្នុងវីដេអូមួយនេះបើសិនខ្ញុំធ្វើការទៅបាទមានចន្លោះខ្វះខាតអីនៅត្រង់ណាក្តីសូមមេត្តាអធិស្ឋានព្រោះខ្ញុំកាត់ទៅតាមតែប្រកេះភ្ញៀវដែរទេការកាត់សក់របស់យើងទី1ទឹកដៃទី2កាត់តាមតម្រូវចិត្តភ្ញៀវទី3គឺសេរីតាមប្រកេះគាត់បាទយើងអាចធ្វើទៅយើងគិតថាមួយណាស្អាតគឺយើងយកមួយនឹងទៅហើយសម្រាប់កដេកដកអុចខ្មៅប្រកេះបងប្អូនមួយណាក៏តែមានដែរបងប្អូនណាអាខាងក្រៅលើកជាដែលបងប្អូនកំពុងតែឃើញហ្នឹងបាទយើងចង់លុបវាចេញឬក៏ចង់ទុកអាស្រ័យលើជាងទេប៉ុន្តែខ្ញុំអត់ទុកទេខ្ញុំយកកត្រៃសាប់យកមកសាប់វាចេញហើយនៅពេលដែលយើងសាប់កន្លែងហ្នឹងចេញទៅវាកាត់បន្ថយនឹងការខ្មៅអញ្ចឹងណានៅពេលដែលយើងមើលពីចម្ងាយមកវារៀង clean ដែរត្រង់ហ្នឹងអញ្ចឹងថាមើលពីចម្ងាយមករៀងស្អាតអញ្ចឹងណាសម្រាប់តម្រង់សក់ពីលើបងប្អូនចង់កាត់យ៉ាងម៉េចក៏បានដែរប៉ុន្តែសម្រាប់ជាងដែលថ្មីបាទសិស្សកំពុងតែរៀនហ្នឹងខ្ញុំឲ្យចាប់ពីក្រោយមកមុខបាទព្រោះចាប់ពីមុខទៅយើងអត់ដឹងថាត្រូវកំណត់នៅប៉ុណ្ណាទេយើងបែងចែកជា3ចម្រៀកទៅប្រកេះភ្ញៀវហ្នឹងយើងពូសក់ជា3ក៏បានយើងរុញសក់គាត់មកមុខទាំងអស់ក៏បានសម្រាប់បងប្អូនដែលមេជាងធំបើសិនជាខ្ញុំអធិប្បាយទៅវារៀងទើសទាស់ខ្វះខាតកន្លែងណាបងប្អូនសូមមេត្តាអូសចោលទៅមិនបាច់មើលទេអានេះវីដេអូខ្ញុំបង្ហាញតែដៃថ្មីទៅរៀនឬក៏បងប្អូនយើងដែលខ្វះបទពិសោធន៍បាទបើសិនជាខ្ញុំធ្វើវីដេអូទៅបងប្អូនពេញចិត្តបាទចូលចិត្តមើលកុំភ្លេចជួយ comment លើកទឹកចិត្តជាងម្នាក់មួយផងបាទបើសិនជាចូលចិត្តណាតែបើមិនចូលចិត្តទេក៏មិនដែរបាទហើយជួយ like ជួយ share ឲ្យជាងម្នាក់មួយផងដើម្បីធ្វើវីដេអូជូនបងប្អូនមើលទៀតនៅពេលក្រោយអញ្ចឹងទៅព្រោះប្រភេទសក់ខ្មែររបស់យើងមិនសូវជាកាត់បរទេសណាទេដោយសារតែតាមជនបទភាគច្រើនគឺឡងសុងទៀបឡងសុងកណ្ដាលបាទតែប៉ុណ្្នឹងឯងហើយម៉ូតសក់ថ្មីប្លែកច្រើនគឺមានមិនអត់ទេបាទខ្ញុំនឹងបង្ហាញបងប្អូនបន្តទៀតហ្នឹងហើយបងប្អូនបន្ទាប់ពីយើងកាត់សក់លើហើយបន្ទាប់ពីយើងយកទម្ងន់សក់ចេញហើយបាទគេហៅសាប់សក់គឺយកទម្ងន់សក់ចេញបាទឲ្យសក់ហ្នឹងវាមានភាពរវើកអីចឹងទៅហើយមួយទៀតខ្ញុំសាប់សក់សាប់អីហ្នឹងបងប្អូនគឺខ្ញុំសាប់លឿនហ្នឹងមិនមែនសាប់នេះទៅពីទៅទៀតទេណាបងប្អូនគឺយើងសាប់1 2បដិញហើយបន្ទាប់មកគឺខ្ញុំសាប់តែចុងសក់ទេខ្ញុំអត់សាប់គល់ទេបាទកាលណាដែលយើងសាប់គល់ទៅវាធ្វើឲ្យសក់គេដុះមកអាកូនសក់ដែលដុះចេញមកហ្នឹងវាច្រាងបងប្អូនដែលដូចឃើញគល់គេច្រាងគល់គេច្រាងគេជ្រុលស្រូវហើយវាច្រាងចឹងហើយមិនហ្នឹងផងឈូពុកមាត់អីគាត់ថាមិនទេបងប៉ុណ្ណឹងបានហើយសម្រាប់បងប្អូនដែលចង់ឆ្លាញ់ទឹកដៃបើខ្ញុំចង់ខ្ញុំកាត់សក់ឲ្យអីបាទកុំភ្លេចមកបានទីតាំងរបស់យើងនៅខាងកំពង់ចាមនៅស្រុកបាធាយភូមិទំនប់ឃុំទំនុកបើអញ្ចឹងណាបងប្អូនបាទនៅជាប់ផ្សាររត់ចាស់បងប្អូននៅគិនហ្នឹងក៏ដឹងហើយបាទនៅផ្សាររត់បាទគាត់ថាពីមុនផ្សាររត់ពីមុនមានផ្សារតែមួយទេឥឡូវមានផ្សារ2ផ្សារទំនប់នេះគឺផ្សារថ្មីបាទផ្សារធំអញ្ចឹងណាហើយសក់នេះខ្ញុំកាត់ហើយបងប្អូនបាទកាត់រួចរាល់ហើយគឺតម្រង់ហៅថាឡងសុងវ័យកណ្ដាលនេះបងណាបើសិនជាបងប្អូនស្រឡាញ់កុំភ្លេចជួយ like ចុច share ឲ្យខ្ញុំម្នាក់មួយផងបាទដើម្បីជាកម្លាំងចិត្តអីចឹងណាបងប្អូនជាងដៃថ្មីហ្នឹងបាទសិស្សទៅរៀនហ្នឹងចង់មើលវីដេអូខ្ញុំទៀតកុំភ្លេចចុចតាមដានផង